ថៃបង្កការបាញ់បោះនៅព្រំដែនតើជាការគំរាមកំហែងឬយ៉ាងណាតាមការកត់សម្គាល់ឲ្យតែមានជំនួបឬការជជែកដេញដោលយ៉ាងក្តៅគគុកនៅលើវេទិកាអន្តរជាតិម្ដងភាគីថៃតែងតែបង្កបញ្ហានៅតាមបណ្ដោយព្រំដែនជានិច្ចជាក់ស្ដែងកាលពីពេលថ្មីនេះមានករណីយោធាថៃបានបាញ់កាំភ្លើងជាបន្តបន្ទាប់នៅតំបន់ព្រំដែនកាលពីយប់មិញភាគីថៃបានបាញ់កាំភ្លើងឡើងលើចំនួន8គ្រាប់ដោយក្នុងនោះ5គ្រាប់បាញ់នៅក្នុងភូមិសាស្ត្រភ្នំទ្រាប់និង3គ្រាប់ទៀតបាញ់នៅក្នុងភូមិសាស្ត្រភ្នំសម្បុកឃ្មុំកាលពីម្សិលមិញយោធាថៃក៏បានបាញ់ចំនួន22គ្រាប់ផងដែរនៅតំបន់ច្រកទ្វារអន្តរជាតិអូស្មាច់យោងតាមការប្រកាសរបស់ក្រសួងការពារជាតិកម្ពុជាភាគីកម្ពុជាបាននឹងកំពុងធ្វើលិខិតតវ៉ាជាផ្លូវការដើម្បីស្នើឲ្យភាគីថៃធ្វើការផ្ទៀងផ្ទាត់និងបំភ្លឺជុំវិញករណីបាញ់បោះនេះងាកទៅវេទិកាអន្តរជាតិវិញរដ្ឋមន្ត្រីការបរទេសកម្ពុជាឯកឧត្តមប្រាក់សុខុននឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់ទៅចូលរួមកិច្ចប្រជុំបើកចំហកម្រិតខ្ពស់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអសបនិងកិច្ចប្រជុំពាក់ព័ន្ធដែលនឹងប្រព្រឹត្តទៅនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកក្នុងពេលជាមួយគ្នានេះរដ្ឋមន្ត្រីការបរទេសថៃលោកស៊ីហាសាក់ភួងគិតកែវក៏នឹងដឹកនាំគណៈប្រតិភូថៃចូលរួមកិច្ចប្រជុំខាងលើផងដែរតបតាមការអញ្ជើញរបស់ភាគីចិនក្នុងនាមជាប្រធានបដូវវេននៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកិច្ចប្រជុំបើកចំហកម្រិតខ្ពស់របស់ក្រុមប្រឹក្សាសន្តិសុខអសបក្រុងនឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែឧសភាឆ្នាំ2026មុនពេលចេញដំណើររដ្ឋមន្ត្រីការបរទេសថៃបានថ្លែងរិះគន់ចំពោះការលើកឡើងរបស់ភាគីកម្ពុជាដែលចោទប្រកាន់ថាថៃបានឈ្លានពានទឹកដីកម្ពុជានិងបណ្ដាលឲ្យប្រជាពលរដ្ឋជាងកន្លះលាននាក់ត្រូវភៀសចេញពីលំនៅឋានរបស់ពួកគេល្បិចកលនយោបាយនិងយោធាមួយដែលប្រទេសមួយចំនួនលើពិភពលោកជារឿយៗតែងតែយកមកប្រើប្រាស់ដើម្បីទាញយកប្រៀបលើតុចរចាការដែលក្រសួងការពារជាតិនិងកងទ័ពកម្ពុជាធ្វើលិខិតតវ៉ាជាផ្លូវការភ្លាមៗគឺជាវិធានការការទូតដ៏ឆ្លាតវៃនិងម៉ឺងម៉ាត់បំផុតវាបង្ហាញថាកម្ពុជាមិនធ្លាក់ចូលក្នុងអន្ទាក់នៃការបង្កសង្គ្រាមនោះទេប៉ុន្តែក៏មិនបណ្ដោយឲ្យភាគីម្ខាងទៀតធ្វើអ្វីស្រេចតែចិត្តដោយគ្មានការបំភ្លឺនោះដែរការប្រើប្រាស់យន្តការព្រំដែនទ្វេភាគីដូចជា WBC ឬ JBC ដើម្បីផ្ទៀងផ្ទាត់គឺដើម្បីទប់ស្កាត់កុំឲ្យស្ថានភាពរីករាលដាលធំដុំជារួមការសន្និដ្ឋានរបស់អ្នកថាវាអាចជាយុទ្ធសាស្ត្រគម្រាមមុនចរចាគឺមានទម្ងន់និងហេតុផលគ្រប់គ្រាន់ក្នុងន័យនយោបាយខណៈដែលកម្ពុជាតែងតែដោះស្រាយដោយភាពហ្មត់ចត់ផ្អែកលើច្បាប់អន្តរជាតិនិងការរក្សាភាពអត់ធ្មត់ខ្ពស់ Like, share and follow more